លើកចុងក្រោយអរងបានធ្វើសមយុទ្ធដែលពាក់ព័ន្ធនឹងការចំអកយ៉ាងខ្លាំងនៃនាវាអាមេរិកកំពូលមួយមុនពេលចុះកិច្ចព្រមព្រៀងដោយគ្នាជាមួយសមាជិកសហគមន៍អន្តរជាតិលទ្ធភាពនៃការធ្វើសមយុទ្ធដ៏ធំថ្មីមួយជាមួយនឹងក្របរំសើវបានបន្តផ្ទាល់កើតឡើងគណៈដែលកិច្ចព្រមព្រៀងដែលបាននិយាយគឺស្ថិតក្នុងភាពស្របពេចស្របពលដោយសារតែសហរដ្ឋអាមេរិកដកខ្លួនចេញពីបញ្ហានេះនិងបង្កើនភាពតានតឹងជាមួយទីក្រុងវ៉ាស៊ីន
ដែលថតដោយម៉ាចាធិកណូឡូជីនាវានេះត្រូវបានគេទាញចេញពីកំពង់ផែបណ្ដាអាដាស់ពោះទៅរកផ្លូវទឹកយុទ្ធសាស្ត្រដែលព័ទ្ធជុំវិញដោយទូកវាយប្រហារលឿនរបស់ យុទ្ធសាស្ត្រហូមូសដែលជាសមយុទ្ធមួយក្នុងគោលបំណងគម្រាមកំហែងអាមេរិកចំពេលមានភាពតានតឹងរវាងទីក្រុងតេរ៉ង់និងវ៉ាស៊ីនតោនសមយុទ្ធដែលមានឈ្មោះថាយ៉ាការីមហាម៉ាត់ទី14ត្រូវបានធ្វើឡើងនៅបែកច្រកសមុទ្រយ៉ូមយ៉ូដែលជាផ្លូវទឹកបញ្ជូនដ៏សំខាន់មួយសម្រាប់ទិន្នផលប្រេងពិភពលោកទី5ខ្សែវីដេអូនៃល្បែងសង្គ្រាមដែលត្រូវបានចាក់ផ្សាយតាមទូរទស្សន៍បានបង្ហាញពីកងកម្លាំងតបជើងទឹក កងតបជើងទឹករបស់កងតបដែលត្រៀមសម្រាប់ការវាយប្រហារនៅឯឆ្នេរភាគនិរតីរបស់ប្រទេសទូកល្បឿនលឿនបានហោះកាត់ផ្ទៃទឹកជាទ្រង់ទ្រាយមុនពេលកងកម្លាំងជើងគោកបាញ់កំភ្លើងហើយមីស៊ីលត្រូវបានបាញ់ចេញពីអធំភកកច្ចដោយបន្សល់ទុកនៅស្នាមផ្សែងមុនពេលលិចចេញទៅបុកជំហៀងនាវាចម្បាំងក្លែងក្លាយនាជានាវានិមិត្តរបស់អាមេរិកសមយុទ្ធរងត្រូវបានធ្វើឡើងនៅ ពេលមានភាពតានតឹងកាន់តែខ្លាំងឡើងរវាងអ៊ីរ៉ង់និងសហរដ្ឋអាមេរិកខ្ញុំបាទហ៊ានវ៉ាន់ធីពីទូរទស្សន៍អនឡាញ TNM OS Revel Cambodia ជាផលិតផល OI TKM គ្រឿងសម្អាងពីប្រទេសកូរ៉េ